ចំរៀងដានីដែលបាននាំទស្សនិកជនទាំងឡាយទៅកំសាន្តទេសចរនៅខេត្តស្រុកត្រាំងនៅរមណីយដ្ឋានតាស្រស់ស្អាតឆ្លងបទចម្រៀងអំបាញ់មីនីចា